លទ្ធផលប្រឡងបាក់ឌុបរបស់បងប្អូនឆ្នាំនេះពីខេត្តស្ទឹងត្រែងនោះគឺលទ្ធផលប្រឡងបាក់ឌុបរកមិនឃើញសោះនិទេសអេឡើយនៅព្រឹកថ្ងៃទី13ខែកញ្ញាម្សិលមិញគេសង្កេតឃើញសិស្សានុសិស្សរួមទាំងអាណាព្យាបាលរបស់ពួកគេផងបានមកពិនិត្យលទ្ធផលប្រឡងនៅក្នុងវិទ្យាល័យព្រះរាជបូជនីយកិច្ចស្ថិតក្នុងក្រុងស្ទឹងត្រែងនៃខេត្តស្ទឹងត្រែងជាលទ្ធផលនៅក្នុងខេត្តស្ទឹងត្រែងទាំងមូលគេរកមិនឃើញសិស្សដែលជាប់និទេសអេនោះឡើយលោកហៀងប៉ូលីប្រធានមន្ត្រីអប់រំខេត្តបានឲ្យដឹងថាសិស្សដែលប្រឡងជាប់បាក់ឌុបឆ្នាំនេះពុំមាននិទេសអេទេបានត្រឹមតែនិទេស B ដែលមានចំនួនប្រមាណ2អ្នកប៉ុណ្ណោះហើយក្រៅពីនោះភាគច្រើនជាប់និទេស C លោកថាឆ្នាំនេះមានសិស្សប្រឡងសរុបចំនួន627នាក់ហើយមានមណ្ឌលប្រឡងចំនួន2កន្លែងគឺវិទ្យាល័យព្រះរាជបូជនីយកិច្ចនិងសាលាគរុកោសលដែលស្ថិតនៅក្នុងក្រុងស្ទឹងត្រែងខេត្តស្ទឹងត្រែងបើទោះជាភាគច្រើនសិស្សជាប់តែនិទេស C ក៏ដោយលោកប្រធានមន្ត្រីបានបន្តថាចំពោះលទ្ធផលអាចទទួលយកបានជាប់ច្រើនជាងឆ្នាំមុនជាមួយគ្នាលោកប្រធានមន្ត្រីបានបញ្ជាក់ថាដើម្បីពង្រឹងការសិក្សាឲ្យមានគុណភាពល្អគឺត្រូវពឹងផ្អែកទៅលើកត្តា3យ៉ាងគឺលោកគ្រូអ្នកគ្រូសិស្សនិងអាណាព្យាបាលកត្តាទាំង3នេះត្រូវមានការចូលរួមជាមួយគ្នាជាចាំបាច់ដោយខានមិនបានគូបញ្ជាក់ថាបើតាមសេចក្តីប្រកាសរបស់ក្រសួងអប់រំកាលពីថ្ងៃទី13ខែកញ្ញាម្សិលមិញថាការប្រឡងសញ្ញាបត្រទុតិយភូមិឬបាក់ឌុបឆ្នាំនេះមានសិស្សប្រឡងជាប់ជាង 50% ក្នុងនោះបេក្ខជនដែលទទួលបាននិទេស A មានចំនួន108នាក់និទេស B ចំនួន1085នាក់និទេស C ចំនួន3292នាក់និទេស D ចំនួន6093នាក់និងនិទេស E ចំនួន35982នាក់